បាទថ្ងៃនេះមកយើងមករកពីយើងចង់ដេញថាដំបូលយើងកលែងត្នេះគឺចោតប្រមាណដឺក្រេក្នុងផ្ទូងយើងប្រវែងប្រមាណម៉ែត្របាទអាពីនេះពីតួលេខពីខាងក្រោមនេះមុំដឺក្រេគឺដូចគ្នាប៉ុន្តែប្រវែងផ្ទូងខុសគ្នានេះអានេះហើយនេះអរុបមុនពីខាងក្រោមនេះដែលយើងយកទៅបើកែងរូមុននឹងធ្វើផ្ទះនេះមុននឹងយើងធ្វើផ្ទះមុនយើងលើក្រុងសាងដល់អូយយើងត្រូវប្រើអានេះហើយបើកែងដែលគេហៅថា345ណាឆាង345គីនេះគេប្រើរូបមន្តនេះហើយរូបមន្តនេះសម្រាប់អានេះគឺដូចថាក្រេគុណនឹងក្រេណាមុំវាយើងដេញតែប្រមាណហើយប៉ុន្តែវិធីរោវាមកខ្ញុំនឹងមកចុចគ្រឿងគិតលេខងាយមួយផ្លេតចុចមួយផ្លេតគឺដេញចន្លើយតែម្ដងបាទមកកុំឲ្យខូចពីវេលាបាទយើងមកចាប់ផ្ដើមរោដឺក្រេមុនបាទនេះរោដឺក្រេមុនតើមុំនេះវាស្មើនឹងប្រមាណដឺក្រេវិធីចុចគ្រឿងគិតលេខគឺងាយបាទយើងក៏ចុចនេះគ្រឿងគិតលេខយើងចុចចំណេះយើងចុចអានេះសិនឲ្យវាឡើងអក្សរនេះសិនមកយើងចុចឲ្យឡើងលេខ1ទៅលើ TAN នេះសិនបាទនេះ ANV នេះចុចពឹបឲ្យវាឡើងលេខ1សិនឬគេយើងចាប់ផ្ដើមចុចលើនេះចុច10រួចគឺយើងយកកម្ពស់មកចែកនឹងបាតបាទនេះកម្ពស់មកចែកនឹងបាតយើងក៏យកយើងក៏ចាប់ផ្ដើមចុច60ចែក60នេះឃើញអត់ជ្រុំវាឡើងក្លោក់មកឲ្យស្មើនឹងជ្រុំ45ដឺក្រេមកអូខេចប់មួយមកដល់ពេលនេះយើងចុចណែរោមុំឃើញហើយដេញតែមុំនេះ45ដឺក្រេហើយយើងត្រូវការរោផ្ទូងម្ដងបាទនេះរោផ្ទូងតែផ្ទូងនេះប្រវែងប្រមាណផ្ទូងក៏វិធីចុចគឺងាយបាទយើងក៏ចុចអានេះដូចដើមមកដល់អានេះអក្សរលេខ1វិញសិនយើងក៏ចុចនេះយើងចាប់ផ្ដើមចុចយើងយកបាតនេះបាត60ចុចលេខ60ដល់60យកមកចែកក្នុងដឺក្រេយើងនេះឯងដាក់លេខចែកចឹងបាទចែកក្នុងខតនេះ COS យើងនេះឯងខតប្រហែល45នេះផ្ទូងយើងស្មើនឹង84.8 សង់ទីម៉ែត្រនេះមូលហេតុដែលគេមិនយកអានេះមកបើកែងផ្ទះកែងឡើងក្រុងសាងព្រោះតួលេខវាមានកន្តិចបាទនេះតួលេខវាមានកន្តិចគេយកតួលេខត្រង់មកបើកែងដើម្បីយ៉ាងរកកែងឡើងផ្ទះណាឡើងក្រុងសាងឡើងមួយនេះអស់ដល់ពេលនេះចប់អាមួយឃ្លានេះហើយបាទចប់មួយមករកអាទីរកអាតួលេខត្រង់គ្នាម្ដងបាទនេះអា345យើងនេះ345នេះចាំមើលអាតួលេខនេះ345នេះអា345នេះចាំមើលមុំនេះវាស្មើនឹងប្រមាណដឺក្រេយើងធ្វើការចុចដូចដើមចឹងបាទយើងចុចនេះសិនយើងក៏ចុចនេះសិនមក10 30ចែកក្នុងបាតនេះបាត40បាត40នេះស្មើនឹង36ដឺក្រេមុំវានេះប៉ុន្តែយើងត្រូវចុះតួលេខនេះអស់ចុះតួលេខនេះឲ្យម៉ាត់នេះដើម្បីយើងយកមករោផ្ទូងឲ្យឃើញតាមតួលេខពាក្យតម្រងនេះខ្ញុំចុះសិន36.86 98 រួចក៏64រួចក៏58 C4 បាទC4គឺដែលចុះទុកទាំងអស់នេះសម្រាប់តានេះដើម្បីមករកផ្ទូងនេះឲ្យវាត្រូវតាមពាក្យណាបើសម្រាប់បើខ្ញុំអានេះខ្ញុំគ្រាន់តែយកមកអធិប្បាយឲ្យច្បាស់ណាខ្ញុំមកបកស្រាយឲ្យច្បាស់បើសិនតែសម្រាប់ខ្ញុំចុចខ្លួនឯងវិញខ្ញុំបាទចុចតាមនេះទេខ្ញុំគ្រាន់តែ copy យកផ្លេតចុចមកផ្លេតចាញ់បាទមកដល់ពេលយើងរោមុំដេញតែ36ដឺក្រេបានហើយយើងចាប់ផ្ដើមរោផ្ទូងយើងម្ដងបាទនេះផ្ទូងយើងតែប្រហែលផ្ទូងយើងខ្ញុំខ្ជិលចុះនេះខ្ញុំខ្ជិលចុចនេះវាលេខវាច្រើនណាស់ពេកខ្ញុំ copy មកហើយមិញនេះខ្ញុំចុចដាក់សិនគឺ copy យកពីក្នុងគ្រឿងលេខនេះឃើញអត់នេះលេខនេះ368698នេះខ្ញុំចុចមកគឺយើងយកនេះ40យកបាតនេះយកបាត40នេះបាទចុចនេះ40យើងយកទៅចែកនេះចែកក្នុងយើងកុំភ្លេចចុចនេះចុចសញ្ញាចែករួចចុចខតនេះ COS នេះចុចលើពងឃើញអត់នេះឡើង50យើងយកមកចែកក្នុងមុំដឺក្រេយើងនេះយកអានេះមកចែកក្នុងមុំដឺក្រេយើងនេះចាញ់ផ្ទូងយើងផ្លេតផ្ទូងយើងចាញ់ហើយស្មើនឹង50ឃើញតួលេខត្រូវតាមនេះក្បួនដែលយើងរកកែញ៉ត់នេះ345នេះ345នេះអស់ចប់អាទី2មកអាទី3ម្ដងបាទទី3ម្ដងទី3មុំ36ដូចគ្នាតាមនេះទេណាទី3នេះទី3នេះមុំដូចគ្នាជាមួយនេះអញ្ជើញជាមួយខ្ញុំនេះស្មើព្រួយវាប្រវែងដែលយើងយកទៅរកកែងផ្ទះនោះតួលេខដែលយើងយកទៅរកកែងផ្ទះគឺមុំវាដូចគ្នានេះហើយបើអញ្ជើញខ្ញុំចុចមើលទៀតមុំវាដូចគ្នានេះអត់ខ្ញុំចុចខ្ញុំចាប់ដើមចុចនេះយើងរោមុំយើងយកនេះកម្ពស់មកចែកក្នុងបាតសិនណាបើយើងកុំភ្លេចចុច10ចុច10ពឹងរួចក៏ចុច60អូនេះចុច10រួចក៏យក60ចែកក្នុង80ឃើញអត់នេះមុំស្មើនឹង36ដូចគ្នាតួលេខនេះ36ឬ36.86ដឺក្រេនេះ
phần đặc biệt dương vô mà đâu tụ mi trâu dọa lết như thằng họ dương vô anh mà chết đó ní khơi mum mới này mum sập được mùi được cáiตัวเล็กไปจมูกเนี่ยตอนนี้เองแต่ทีนี้ยืมมารู้ว่าพอเวนนี่นองเนี่ยพอเวนประตูไงที่ใบเนี่ยก็ด้วยเดิมบัดด้วยเดิมอยู่เป็ดซับยืงเนี่ยบัดอยู่เป็ดซับมาเช็ดนงเดือกเรียยืงเนี่ยนะเช็ดเดือกเรียยืงเนี่ยเดือกเรียเนี่ยยิงจุดหมูเป็ดซับเช็ดจุดคอร์สันเนี่ย COS สันเนี่ยคอร์โดยก็จุดตัวเล็กยิงตัวอ่อนเองปัจจัยยมคิดจุดยมก๊อปปี้มามันปัจจัยพอยมก๊อปปี้บอกว่าไงเนี่ยมึงมาได้เนี่ยวัดเกิดก็วันยมก๊อปปี้ยมมาได้เนี่ยวัดเกิดยมลบสันวัดลบสันยมช่วยบางก๊อปปี้สันเนี่ยยมช่วยดักก๊อปปี้สันนะช่วยดักก๊อปปี้รู้ก็ยมมาช่วยสัญญาณนี่เป็นลูกของมุกยมต้องจับช่วยเนี่ยเป็ดซับเช็ดน้องเนี่ยยังช่วยคอร์สันคอร์เกินยอดตอนนี้เป็นเรื่องของเมดยังโยมาเช็ดยังโยแบบเป็ดซับนี่มาเช็ดน้องมุมเด็กเรียยังเนี่ยยิงกับมันจันเลยตอนนี้เป็นเนี่ยสมานว่าเมดเนี่ยมาโรยเกินยอดนี่คือตัวเล็กแต่ยังโยตัวรูปแกนที่หลังโครงสร้างบ้านคือตัวเล็กจะเตาลงตู้เนี่ยช่องใจถ้าเราเบียดเตานะใบโยตัวเล็กนี่ตู้คือเอาเตาแต่ตัวเล็กนี่ตู้เนี่ยคือเบียดเมียนเซตแต่ว่าแกนที่ยิงเตียนตู้เบียดอินเบียดโอยเนี่ยแต่ฉะนั้นยังโยนี่ตัวเล็กจะโยตัวรูปแกนบ้านนะคือใบบนปรำเนี่ยโอเค